បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពរាប់អានវិញមកជួបខ្ញុំបាននៅក្នុងកម្មវិធីនីតិហោរាសាស្ត្រប្រចាំថ្ងៃនៅក្នុងវេលាឱកាសពេលនេះខ្ញុំបាទសូមលើកយកនៅឆ្នាំទាំងពីរបាទដែលចូលនៅក្នុងខែកញ្ញាខែ9នេះឆ្នាំទាំងពីរនេះគឺមានរិស័យមិនល្អទេបារៀងដែលគួរប្រយ័ត្នប្រយែងហើយនឹងដំណោះស្រាយសម្រាប់ឆ្នាំថោះនិងឆ្នាំរកកាបាទចាំទាំងពីរនេះគឺមានបញ្ហាជាប់ខ្លួននិងវិបត្តិដែលគួរឲ្យយើងកត់សម្គាល់ហើយនឹងធ្វើការបញ្ជិះនៅបត្រប់ចង្រៃទាំងឡាយទាំងពួងនោះផងដែរបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតខ្លួនឯងក្តីឬក៏មនុស្សជាទីស្រឡាញ់របស់យើងដែលកើតនៅក្នុងឆ្នាំរកាឬឆ្នាំថោះនោះសំខាន់ម្ល៉េះសំឡាងរបស់ពួកគាត់ឲ្យគាត់ជួបទៅនឹងសេចក្តីសុខសេចក្តីចម្រើនកាត់គោះដើម្បីបង្កើនជីវសំឡាងរបស់គាត់បានអញ្ចឹងសូមរងចាំសម្ដាប់ដូចតទៅថាតាឆ្នាំទាំងពីរនោះមានហេតុការយ៉ាងណាដែរបាទទី1គឺឆ្នាំថោះមកឆ្នាំថោះសំខាន់មិនលេខ978បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅវ័យបានសម្រេចដោយសេចក្តីប្រាថ្នាបញ្ជានៅគ្រោះឧបទ្រពចង្រៃទាំងឡាយទាំងពួងធ្វើឲ្យយើងបាននៅជោគជ័យសិរីសួស្តីជ័យជំនាញគុណមកវិញបាទរឿងរ៉ាវសម្រាប់អ្នកឆ្នាំថោះប្រចាំខែកញ្ញានេះបាទពេលនេះគួរប្រុងប្រយ័ត្នសុខភាពជាខ្លាំងសូមប្រុងប្រយ័ត្នជាមួយការពុលអាហារនាំឲ្យមានរូបភាពធ្ងន់ធ្ងរមួយមានបញ្ហាឈឺណាមួយគួរពិភាក្សាជាមួយគ្រូពេទ្យប្រយ័ត្នគ្រោះថ្នាក់នៅកន្លែងហាត់ប្រាណប្រយ័ត្នគ្រោះថ្នាក់នៅកន្លែងផឹកស៊ីនាំឲ្យមានរបួសកម្រិតធ្ងន់បើអាចពុំគួរបើកបោផ្លូវឆ្ងាយដោយខ្លួនឯងទេគួររកអ្នកបើកបោជូនវិញទើបជារឿងល្អបានចំពោះមុខរបររកស៊ីជួញដូរក៏មិនសូវជាល្អខ្លាំងដែរសម្រាប់អ្នកដែលកើតឆ្នាំថោះនៅក្នុងខែ9នេះផងដែរបាទហើយចំណែកដំណោះស្រាយវិញបាទយើងគួរតែមានដំណោះស្រាយធ្វើយ៉ាងណាដើម្បីបញ្ជៀសនៅរឿងរ៉ាវអពមង្គលនិងរឿងមិនល្អដល់ខ្លួនយើងផងដែរបាទកត្តាទី1មនុស្សត្រូវចេះប្រឹងប្រយ័ត្នដល់ខ្លួនឯងបាទយើងដែលជាម្ចាស់ឆ្នាំឬក៏ពុកម៉ែបងប្អូនដែលមានកូនមានចៅមានមនុស្សជាទីស្រឡាញ់គួរតែប្រាប់ឲ្យបញ្យល់ឲ្យគាត់បានយល់បានទី1គឺយើងយកផ្កាក្រហមមកផ្កាអ្វីក៏ដែរឲ្យតែពណ៌ក្រហមស្រស់បាទចំនួន5ផ្កាលាយជាមួយអង្ករ3ក្ដាប់ជាមួយនឹងទឹក1ធុងបាទងូតឲ្យចំម៉ោង12ថ្ងៃត្រង់អាចងូតនៅបន្ទប់ទឹកក៏បានងូតថ្ងៃណាក៏បានដែរបាទអញ្ចឹងយើងរកផ្កាណាក៏បានដែរបាទឲ្យតែមានពណ៌ក្រហមចំនួន5ផ្កាមកបាទលាយជាមួយអង្ករ3ក្ដាប់យើងវាស់ក្ដាប់យើងណាបាទហើយជាមួយទឹក1ធុងឬក៏1ធុងបេត្រូល1ធុងអីក៏បានដែរអត់ទេយើងអាចងូតទៅបានបាទហើយយើងងូតឲ្យចំម៉ោង12មិនថាអាទិត្យច័ន្ទគៀពុទ្ធបរិស័ទសុខសាយទេថ្ងៃណាក៏បានដែរឲ្យតែយើងបានងូតនៅចំម៉ោង12ហ្នឹងបាទអញ្ចឹងយើងអាចបញ្ជិះនៅគ្រោះចង្រៃទាំងឡាយទាំងពួងនិងភាពដែលមិនប្រក្រតីដែលចូលក្នុងខ្លួនយើងឲ្យបានចឹងសូម complete comment លេខ978បាទទី2គឺឆ្នាំរកាមកឆ្នាំរកាសូម comment លេខ879បាទជាលេខនាំសំណាងលេខនាំហុងស៊ុយជាលេខដែលធ្វើឲ្យពុកម៉ែបងប្អូនប្រាថ្នានៅវ័យបានសម្រេចដោយសេចក្តីប្រាថ្នាតាក្បួនហោរាសាស្ត្រលោកបានទស្សន៍ទីថាអ្នកដែលកើតឆ្នាំរកានៅក្នុងខែកញ្ញាខែ9នេះសូមប្រុងប្រយ័ត្នក្នុងការចរចាការងារផ្សេងៗជាជាប់ជាមួយនឹងរឿងលុយកាក់សូមប្រុងប្រយ័ត្នឲ្យបានខ្ពស់ព្រោះអាចងាយក្នុងការចាញ់បោកអ្នកដតីនាំឲ្យខាតលុយកាក់បន្តែប្រញាប់បន្តិចអ្នកដែលរស់នៅក្បែរតំបន់កាត់ឋានអាចមានគ្រោះថ្នាក់កម្រិតធ្ងន់មួយកាលឡើងបាទយើងប្រុងប្រយ័ត្នមែនទែនសម្រាប់អ្នកធ្វើការសំណង់ឬក៏ខាងការងារផ្សេងៗសូមប្រុងប្រយ័ត្នជាមួយកូនបំណុលអ្នកព្រោះគេអាចធ្វើបាបអ្នកប្រការណាមួយដែលមិនល្អខ្លាំងសូមប្រុងប្រយ័ត្នរសារជីវិតឯកគឺល្អខ្លាំងណាស់ហើយបាទខែ9នេះគឺមានបញ្ហាច្រើនចំពោះអ្នកកាត់ចំរការទាំងគ្រោះថ្នាក់ចៃដន្យមើលមិនឃើញទាំងអ្នកចំពាក់លុយទាំងអ្នកដែរមានបញ្ហាជាមួយយើងគួរតែប្រុងប្រយ័ត្នមែនទែនបើសិនជាអាចយើងលួងលោមគេសិនទៅឲ្យផុតខែសិនចំគិតទៀតបាទហើយចំណែកដំណោះស្រាយបាទທາງក្បួនហោរាសាស្ត្រលោកបានទស្សន៍ទាយថាត្រីចាស់ប្រយ័ត្នប្រយែងលើខ្លួនឯងផងដែរបាទពាក់ខោអាវតាមពណ៌ដែលត្រូវការដើម្បីលើករិស័យបានដូចយើងឆ្នាំរកាអញ្ចឹងវាមានអតិថិជនគៀពុទ្ធបរិស័ទសុខស្ងាត់យើងមើលពណ៌តាមនឹងទៅបានយើងពាក់ពណ៌ណាដែលចំថ្ងៃល្អអញ្ចឹងទៅបាន
ដែលចាក់ទឹកពណ៌ក្រហមមិនចឹងទៅហើយចាន់ពណ៌អីពណ៌អីយើងមើលតាមនឹងចាក់ស្ដែងទៅពាក់ព័ន្ធគូខ្ញុំធ្វើដំណើរតាមផ្លូវដែលច្រើនដដែលច្រើនគឺគូធ្វើដំណើរតាមផ្លូវថ្មីថ្មីឲ្យបានច្រើនបានបើសិនណាជាផ្លូវដែលយើងត្រូវធ្វើដំណើរនោះទៅច្រើនដងហើយយើងគង់គង់ទៅទៀតយើងអាចរកផ្លូវណាដែលវាងកុំឲ្យទៅព្រះដដែលពេលវាអាចមានបញ្ហាបានអញ្ចឹងសូមគំនិតខមមិនលេ879បាទជាចុងបញ្ចប់នៃកម្មវិធីនៃទេហរាសាប្រចាំថ្ងៃនៅក្នុងវេលាឱកាសពេលនេះខ្ញុំបកករណីខ្ញុំបាទសូមប្រសិទ្ធិពរជ័យសិរីសុស្ដីជ័យចំណងគោដល់ពុកម៉ែបងប្អូនទាំងអស់ហើយជួបទៅនឹងសេចក្តីសុខសេចក្តីចម្រើនទាំងប្រកបការលៀបការយុប្រាថ្នាអ្វីៗបានសម្រេចដោយសេចក្តីប្រាថ្នាខ្ញុំបកករណីខ្ញុំបាទសូមក្រាបថ្វាយបង្គំលាសូមជម្រាបលានិងសូមអរគុណ